Politica អ្នកស្ដាប់ Vuthu Azi Serai ចា៎នេះខ្ញុំសកជីវីសូមជម្រាបសួរជាថ្មីទៅដល់លោកអ្នកនាងដែលកំពុងតែតាមដានការផ្សាយរបស់ Vuthu Azi Serai ទាំងអស់ជាទីមេត្រីចា៎នៅយប់នេះចា៎វេទិកាអ្នកស្ដាប់ Vuthu Azi Serai ចា៎យើងនឹងជជែកលំអិតចា៎តាក់ទងទៅនឹងបញ្ហានានាចាពាក់ព័ន្ធនឹងការបង្ខំបិទទ្វារស្ថាប័នព័ត៌មានឯករាជ្យវិទ្យុសំឡេងប្រជាធិបតេយ្យ VOD ចាហើយយើងនឹងពិនិត្យមើលផងដែរថាតើការពិតនៅពីក្រោយការបង្ខំបិទទ្វារនេះមានរឿងរ៉ាវយ៉ាងណាខ្លះទៅទៀតហើយជាមួយគ្នានេះថាតើមានផលប៉ះពាល់យ៉ាងណាខ្លះចំពោះស្ថានភាពនយោបាយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាចាបន្ទាប់ពីមានការបិទទ្វារវិទ្យុសំឡេងប្រជាធិបតេយ្យ VOD នេះចាស់ភ្នៅរបស់យើងនៅយុគនេះចាស់គឺមានលោកកឹមសុខចាស់ដែលលោកជាអ្នកវិភាគនយោបាយហើយមួយរូបទៀតនោះគឺមានលោកណូវីចាស់ដែលលោកជានាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាដែលយើងហៅកាត់ថាកម្ពុជាចាស់អ្នកទាំងពីរនឹងចូលមកជជែកបន្ថែមចាស់ជុំវិញរឿងបិទទ្វារវិទ្យុសំឡេងប្រជាធិបតេយ្យ VOD នេះចាស់នេះខ្ញុំបានឃើញលោកកឹមសុខហើយចាស់ជម្រាបសួរលោកកឹមសុខពីចម្ងាយចាស់បាទជម្រាបសួរអ្នកស្រីជីវិបាទហើយជម្រាបសួរបងណូវីបាទចាជំរាបសួរលោកណប់វីផងដែរចាជំរាបសួរអ្នកនាងសុជីវីនិងលោកកឹមសុខបាទចាចាដើម្បីកុំឲ្យខាតពេលចានេះខ្ញុំសូមចូលទៅសំណួរទី1របស់នេះខ្ញុំតែម្ដងពីព្រោះយើងបានដឹងរឿងច្រើនណាស់តាក់ទងនឹង VOD នៅថ្ងៃនេះចាដូចដែលព័ត៌មានរបស់ Vuthu Azi Serai បានជំរាបជូនលោកអ្នកក៏ដូចជាវាគ្មិនទាំងពីររូបផងដែរនឹងចាលោកកឹមសុខចាសំណួរដំបូងហ្នឹងគឺតកតងទៅនឹងរឿងរ៉ាវនៃការដែលលោកយមត្រីហ៊ុនសែនហ្នឹងសម្រេចចិត្តដូចជាមានការផ្លាស់ប្ដូរច្រើនណាស់នៅក្នុងរយៈពេលខ្លីទេនៅក្នុងពេលដែលលោកទុកពេលឲ្យសារព័ត៌មាន VOD ចាសសុំទោសលោកនិងកូនប្រុសរបស់លោកហើយនិងរដ្ឋាភិបាលរបស់លោកហ្នឹងចាសក្នុងហ្នឹងមុនដំបូងឡើយលោកបានទុកពេល72ម៉ោងចាសបន្ទាប់មកក៏ប្រែទៅជា24ម៉ោងហើយក៏ប្រែទៅជាភ្លាមភ្លាមទៅទៀតនៅពេលដែលបានទទួលលិខិតមួយពីខាងថ្នាក់ដឹកនាំរបស់មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអៃគ្រីដែលជាអង្គការមេរបស់វិទ្យុសម្លេងជាតៃ BD នឹងហើយក៏លើសពីនឹងទៅទៀតនោះនៅពេលដែលមានលិខិតសុំទោសដោយផ្ទាល់ទៅលោកហ៊ុនសែនផងទៅកូនប្រុសរបស់លោកផងនោះក៏នៅតែសម្រាប់ចិត្តថាបិទ VOD ដដែលនឹងចាសូមជួយលោកកឹមសុខតើលោកមើលឃើញយ៉ាងណាថាចំពោះការផ្លាស់ប្ដូរបែបនេះចាខ្ញុំមើលឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសរបស់គាត់ចាប់ចង្អៀតចង្អល់ពេកហើយបេះដូងតូចពេកហើយពីព្រោះ VOD បានដាក់លិខិតទៅដោយប្រើពាក្យសុំអធ្យាស្រ័យទៅទៀតយើងពិចារណា VOD ដឹកនាំដោយពលរដ្ឋខ្មែរប្រជាពលរដ្ឋសុំការអធ្យាស្រ័យគ្រាន់តែរឿងតូចតាចមួយខ្ញុំមិនទាន់និយាយខុសឬត្រូវទេណារឿងតូចតាចកំប៉ិតកំប៉ុកមួយបែរជាមិនអាចអធ្យាស្រ័យឲ្យបាននាយករដ្ឋមន្ត្រីប្រភេទនេះហើយនឹងអនាគតនាយករដ្ឋមន្ត្រីបែបហ្នឹងខ្ញុំមិនដឹងថាប្រជាពលរដ្ឋខ្មែរសង្ឃឹមបែបណាទៅកើតនោះទេហើយពិនិត្យមើលអំពីរបៀបសម្រេចចិត្តរបស់គាត់ខ្ញុំហើយដែលនិយាយមុនគេដំបូងបងអស់នៅពាក្យនីតិមាត់នៅ VOD ហ្នឹងក្នុងកម្មវិធី1របស់ VOD ពិភាក្សាអំពីរឿងអ្វីខ្ញុំក៏ភ្លេចបាត់ទៅហើយប៉ុន្តែខ្ញុំចាំតែមកដល់ពេលនេះនីតិមាត់របស់លោកហ៊ុនសែនហ្នឹងសាហាវជាងមុនទៅទៀតបើគិតអំពីនីតិមាត់របស់គាត់គួរទុកពេល72ម៉ោងដូចដែលគាត់និយាយដំបូងប៉ុន្តែ VOD បានធ្វើលិខិតជាបន្តបន្ទាប់ទាំងសុំអធ្យាស្រ័យទាំងសុំទោសក្នុងអំឡុងពេល72ម៉ោងទៅហើយនៅតែមិនអនុគ្រោះឲ្យបានហើយកែប្រែស្រេចនឹងចិត្តទៅទៀតអញ្ចឹងសហហោជាងនីតិមាត់ខ្ញុំមិនដឹងប្រើពាក្យអីឲ្យចាំទេហើយបើយើងនិយាយអំពីគោលការណ៍ច្បាប់វិញខ្ញុំប្រឹងមើលដែរប៉ុន្តែអត់ឃើញមានចំណុចណាមួយដែលក្រសួងព័ត៌មានទៅអាចលុបអញ្ញាប័ណ្ណងាយៗអញ្ចឹងទេវាមានតែថាការដែលបណ្ដាញព័ត៌មានឬសារព័ត៌មានមួយចុះទៅប្រភពមិនច្បាស់លាស់ឬក៏មានការភ័ន្តច្រឡំអី
ách miên bê rô hô tật đo mùi sắp bà đà khăn ngạc kai xâm rùa lang vinh. Tại ní, mình đo mà phay buôn hông phóng lúc này dô đo thầm mần trái hôn sản bật hai ba sổm nôm rương nâng đang đo đo tổ la ca tổ tiết có ớt thì dì ẩm vi ca bắt ở nhà bán màn ai đầm na ca đai cứ miên để ta trâu ca đầm rau lang với rư phạ bì nây rư ạ nổ quát trầm pi ca ra này nâng. Tại lúc này dô đo thầm mần trái hôn sản bật tại mà đo hai rương đi mẹn chứ rương thông đông thế mẹn chứ rương bác bò tổ đo xong thì sọc chiết ca bẩm phò nêu riêng bà căn bụi xa chủng nưa xa xài ná tôm cắt bờ xa luôn cơm sốt cái này nâng tay thà ta luôn cứ thà ni kêu chuyện riêng tôi tai tì cho phần tai lụi dòng tai sai nữa lụi bàn chuột thà riêng ní cứ phơi ai pa po từ đó kể từ yu mục mót rồi bó bay cái chốt thì yu làm tay cha cứ lụi hôn mà đại đại chỉ còn pro rồi bỏ lốp hai môi chúng nói tiện nước lụi bàn lực làm đại thà cứ phơi ai pa po từ đó kể từ yu rồi thà bị ba rồi bỏ lốp đại mình ai anh được cứu ai bàn tì rồi cho nên riêng ní đào thân nạn trong cày nó cứ xong bây tài ca lực lên tôi nó còn mình ai phơi láng bàn này ní bà ta mà bây để lục bàn lực láng để không Facebook rồi bảo lục để không rồi dẹp bị clay nó bị đài ở nội dụng mình nè dụng mà sơn mình đang chả lục cơm sọc thà ta trăng chấm nội nè chấm pua lục đài chỉ nè tam đan sát thanh ca nội dụng bài chấm pua bánh hà nội dụng bài đang thà ta ca lực lang bài ní ca ca pia bay cái phim này vô làm mình trai tục chỉ môn ní ta tao viên đường miên phò pa pòl ấy giờ mày tiếc tật đó đầm na ca bao nhiêu năm nay khăm một ní cha xôm cây cây đài cha bà dưng mình tuân ní dây tật đó khó rư trèo hay dưng ốc bà mát hà ca chụp sai nút vì miên cặp hoan trở lầm rư khoa bà phục tự cho đôi chứ ca ca đầm râu lang vĩnh vì chỉ cáp sắp xa là vinh hai nếu kết thì dù hồ bọc bọc côn nụ vì cực cơn hai vì sớp tự nâng côn ca chức bạp phóng vì sớp tự nâng cớm với chi chi vẹp phóng sẽ kết đây thay thân nổ hay mên tên tớ mấy đất nôn bà tế cua ta miên ca nó cổ bà mấy đất nôn bà tế miên chất sông bay ta ạ nó cổ rương tôi tay bà bản năng mà lo hai bà chia chiết khám ai mình đang miên cáp sắp xa khí dân mạch tế hãy bập sắc xa kia mình bán sân cung dưỡng nâng bạch bạc căn đất thông hai ca nạp bạch bạc căn đất thông tớ dưỡng này dưới ẩm bí ạ bí vọt chiếc giáng đôi mà đạch tớ ớt rùi tì hai ca nạ lúc này dưu rõ thông bần trái hôn sàn prăng ca bia con bảo rõ bạc con tiếng trở ngang bạch nắng ná khi mơ khơi tha việc căn đất phơ áo bảo chiếc bảo rõt khmai mơ khơi chùm nạch xào nâng phiếp ăn rõ bạc con bảo bạc con đồng hình tì miền này tha côn pro rồi bạc quát chưa mấy đặng nón ăn ban cả ấy xỏ xôm bay tại riêng tôi tát có bưng lơ ẩm na cho nó bỏ bốc chặt vị thiên đà ca chia môn đài sầm át lâu chia môn môn nâng làng tàu ca nằm này vì chlo bành trang ẩm pi riêng nâng tàu với nhá vì mình men chlo bành trang ẩm pi kết tử yêu rồi bạc bụng quát thế kết tử yêu rồi bạc mà nung mà nhé mình men tàu thuốc bắp kê tàu chỉ chuan kê còn tại kê này dây con ôi thế ho rất khó bản tích bản tuổi tế. Cái tình yêu thông mà rõ bỏ mà nô mà nè, hay chỉ mê đặc nôn tiết. Thái thân nô mên tên, nó bê là dưỡng anh ạ nô cửa ở cái bàn căn đại trạng. Bà sân bà kê miên cầm hòa lời dưỡng. Trong năng hai, việc sớp từ nâng chức bạp. Rõ bỏ bà tế chết phong, sớp từ nâng sơ lạ thoa sân cung phong, sớp từ nâng chức bạp sát sân à phong, sớp từ nâng rõ biếp này cả đặc nôn bà tế rõ bỏ. Bà chí chết niên niên ở lưu bị phục lúc đại bà càng dục lật thị bà chết thật bà tài phòng. Hai bà càng nà lô khôn sáng chết tạ ca bia con bà rô bà quát đòi mình ách từ lưu hẹt phà đàn ách sắp xa chết bán hai dục đường tội tái từ chọn từ chiếc cùng nung phụ bạp kê bạp ai bạp ní cứ thua ai xung cung chết càng tài bà chôm nâng on rai. Chà lúc cầm sóc lược đọt đai cha cứ thà cứ chỉ riêng tôi tại để riêng này mình cua chiên tận đó thân ạ bật phía VOD để chỉ tham ban bỏ mình ai cái định này tì đối với này nick chung để nghĩa màu lục cầm sóc vĩnh cha đồng bay dương trời chơi nên là ta cá bật nơi bị cày cá bật phía VOD ní miền ở vậy kha bật thay em tiệt bị pru thà bà chỉ riêng tôi tại hai anh ban chỉ tới bằng không bật phía giang tạo cơ hội này cha
Nhi khi xong nghĩa mà lúc nộp vi vinh cha lúc nộp vi lúc thuộc chi bật thiên cực cồng cha phần này bật bóng sắp xài rộng bỏ CCIM cha cư mà chạm đô Campuchia đồng đại chi ông ca mê rộng bỏ VOD nâng phòng cha ổ chế chân chân phòng hai ta dâm mấy khách tới lúc nộp vi mà đọc bên này lúc dục mơ khơi dạy nà bì hát phó rư có bì rương ra cáp bật giống mấy khác bị cáp bật phía ví dụ đi nó bên này cha chị rú mà nhóm khởi tha nấu nong cùng long về đài chị riêng rồi tầm nào cả này cả bọc nào được nong bắt tay cầm được chia dớ ngờ mình trầm tai anh na na tê cứ dừng khởi nhảy miền anh nát chăn pipon đập bay pipon đập bầm bơm miền cả bọc nào không pipon đập bầm bay hay rồi hôm mà đòi chăn pipon mà phải pi pipon mà phải bay ní vậy đại dương miền cả prui bờ rắm nó cứ riêng tiệt tông chìm mùi nắng lầm ho này sợi phep cả nuốt cả nghĩa rồi bắt propon sập sai hay propon sập sai ní cứ dương sầm đau tơ đờ propon sập sai đại miền nền nhiệt cả nếu không cả sập sai ở pì tết tập phep này bảy hà sinh sinh nếu không sầm cùng bị pru dương đắng thành nếu không bắt tay cam bồi chia dương bồi dương này dễ ở pì propon sập sai cứ miền propon sập sai mùi phep thôm nắng cứ quạt sập sai tại tiệt tông chỉ mùi nắng quạt đầm miền cả pì quạt rồi mùi co quạt đầm miền ở pì rạch thập bị ba ở pì cái nắp bạn này vô bay cầm phong cướp cường ở na chỉ chẳng tới hơi dương mình sau miền vật miền rồi bỏ bỏ quan sắp xài đại sắp xài ông pi bảy hà bị chia bộ luật đại một to ba riêng chấm luộc đại thi rồi mùi co ca to ba rồi bỏ cam con này vô chết cầm hôn xem xem như co bảy hà sung cung xem xem tiền chẳng hái dương miền vật miền rồi bỏ việc đi nắng cứ dẹp bề mà phải chăn bao cất mà đo chăn năm pi quan mà phải bay ní cứ mà phải chăn năm cột tại mà đòn hay dương bàn đắng thà trên đất chỉ cá nó không tầm nào cá này cá bọc nào muốn muốn việc đi co thuộc miền bảy hà khá đại riêng tiệt tông chấm mùi nâng cá mình ao cá sai nó lười kỳ hạ tụng po vật sai ấy chẳng chịu đào chẳng anh ấy cứ chia chấm nách muối hay nếu không cá bọc nào pi pon mà phơi bay ní dương khơi thà cá để đo ở nhà ban được bảo vệ đi ní cứ chỉ này một tiệt đại nhóm miền cá prui bà ram tha viên nâng run tràn ao bạc giặc cả nấu muốn cá bọc nào chiết đại nâng chiên mà đo nấu nong khai cả đa chập chập ní cứ vì ai nâng miền tận phía bạc giặc cả mũi đại mình sâu chỉ là o thì mình sâu chỉ là o đại sa tài dương mình miền phía chúng ta này tu này ti là bỏ propon sập sai tiếng propon sập sai đại miền nền nhiệt cao là thập ba propon sập sai ai kia propon sập sai đại miền nền nhiệt cao bị chăng nó cứ bằng pin cái càng nghĩ đau sẽ lấy đau mình miền cao phải khai nó không có thể cầm chỉ dương nó cứ chia chấm nói mùi chấm nói tivi riêng kẹt tông nó mù hết này cả đó ở nhà ban ấy đôi dương ban đăng thằng học này hai cứ ở vậy đại chỉ cả lực lang là bỏ sinh đại như vậy rồi trái cứ tiệt tôn chỉ mùi nâng cả sập sai bỏ đầm miên để thôi ở bắc bộ đó kể từ vừa xích đại thay nô là bỏ đầm mình đất hồn mình hết có đôi chia đó riêng là thập ba tòa hai trong còn là trong bên kia ông pi ca vay đại hàng sát tháp ban sớm ấy cứ mà chạm đôi Campuchia đâm bay propon sập sai ai kia đấy cứ ban chạy top tam rồi giá cả đặt lịch khẩn rồi hỗ trợ đó pi hay luôn tiếng ca sát prati bát ca chỉ mùi nâng cơ xương bồ đề miên ấy tiết hay dương đắng mùi chân này tiết nó không ca chậm này pi mà pay chân năm đấy bao này gì ông pi riêng cầm rắt này ca ăn vót càng như vậy chỉ vẽ rồi bảo sát tháp ban vừa đi tiết sao nữa vì ở đây cứ chia sát tháp ban mũi đại miền ca từ tour squat tháp ban phật thôn thiên mình nuôi chả na thôn thiên nhà sa bồ đề miên chả na hay thôn thiên nhà sa bồ đề miên phía chả na cứ cầm phong tai bấm ping tour này ti nếu không sát tháp ban bồ đề miên là bay chỉ chả na nếu không có tết nâng cao có tết thiệt phong chẳng anh ấy cứ chia chậm này mũi đại miền ca vị vọt miền ca vị vọt mà đòi pi ba chả bán ấy mình ăn mình rob mình châu nấu cá châu rùm chấm nai khi nâng tua này ti phía cách là bảo vệ đi tê được chưa này hái dương mình ăn như dây tha cầm ho tích tuổi tôi ta đôi chi cả này này cá sắp sai bỏ đầm miên tham mình bán cục trung trôi bình lên thì chó vì chỉ này muối đại chiến tự đo cá đỏ nhà bán sầm đập nhóm cứ tha vì thun thô pe vì hạt đôi chi thun thô pe nó không cá
đại dương đắng ấy cái lòng mà miền nẹt cái sai trở nên là đại nẹt lá nó rồi hồi đó chi bộ mặt đại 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 chỉ vật bỏ bộ cùi sinh tiệt và nẹt lá tiệt nó cứ đại bằng hai nhầm pi ru piệp dương khơi nha vì mình xăm sọp cầm sờ lật thoa và chi bộ mặt thưa ao bắp bò đào sờ lật thoa bắp thoa bay ni tụm niêm tụm lọp lọ bỏ sừng cung chi tiệt tiệt còn bàn tay bộ quạt nâu tai ai từ tua ban nâu nhà ban nâu không cả ការឈានទៅដល់បិទទ្វារ VOD នេះគឺតកតងទៅនឹងសេចក្តីរាយការណ៍របស់ VOD កាលពីថ្ងៃទី9ខែកុម្ភៈចាដែលសេចក្តីរាយការណ៍នេះគឺបានលើកឡើងថាមន្ត្រីរដ្ឋាភិបាលអះអាងថាការដែលលោកហ៊ុនម៉ាណែតចាចេញមុខចំនួនលោកហ៊ុនសែននៅក្នុងការផ្ដល់ជំនួយទៅឲ្យប្រទេសទូគីនោះគឺជារឿងដែលមិនមែនជាបញ្ហាចោតទេហើយគឺព័ត៌មានមួយនេះហើយដែលនាំឲ្យមានរឿងរ៉ាវមកដល់ពេលនេះចំពោះលោកកឹមសុខវិញលោកកឹមសុខលើកឡើងដដែលថារឿងដែលចាប់កំហុស VOD នេះគឺជារឿងតូចទេប៉ុន្តែតើអាចនឹងមានរឿងរ៉ាវអ្វីនៅពីក្រោយរឿងនេះទេពាក់ព័ន្ធទៅនឹងការដែល VOD ចាប់ផ្សាយព័ត៌មានដែលធ្វើឲ្យប៉ះពាល់ទៅដល់លោកហ៊ុនម៉ាណែតនេះឬក៏មានរឿងរ៉ាវអ្វីផ្សេងទៀតដែលលោកកឹមសុខអាចវិភាគឃើញចាស់សូមអញ្ជើញវាជារឿងតូចបំផុតពីព្រោះគ្រាន់តែរឿងចុះហត្ថលេខាឬមិនចុះហត្ថលេខាលើឯកសារផ្ដល់អំណោយនឹងខ្ញុំបញ្ជាក់ម្ដងទៀតវាមិនប៉ះពាល់ទៅដល់សន្តិសុខជាតិឬក៏ញុះញង់ឲ្យមានការរើសអើងពូជសាសន៍អីទេអត់ទេឬក៏សាសនាក៏អត់មានដែរបើលោកហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរតែបើកបេះដូងឡើងវិញពិចារណាប៉ុន្តែខ្ញុំមើលឃើញថាការព្យាយាមបិទ VOD នេះគឺជាការវាយប្រហារយ៉ាងធ្ងន់ធ្ងរទៅលើដំណើរការប្រជាធិបតេយ្យឬក៏កំពុងរុញឲ្យកម្ពុជាទៅកាន់របបគ្រប់គ្រងមួយនៅមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីពីព្រោះគឺជាការព្យាយាមបិទប្រព័ន្ធព័ត៌មានសេរីកាលណាបិទប្រព័ន្ធព័ត៌មានសេរីគឺបិទនៅបណ្ដាញនាំមុខមួយក្នុងការបញ្ជូនសេចក្តីបារម្ភហើយនិងបំណងប្រាថ្នារបស់ប្រជាពលរដ្ឋទៅឲ្យរដ្ឋាភិបាលនិងសហគមន៍អន្តរជាតិមានន័យថារដ្ឋាភិបាលលែងស្ដាប់មតិរបស់ប្រជាពលរដ្ឋទៀតហើយដូច្នេះប្រឆាំងទាំងស្រុងទៅនឹងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំមើលឃើញថាការព្យាយាមបិទ VOD របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនឬក៏លោកហ៊ុនសែនខ្លួនឯងផ្ទាល់បរាជ័យធ្ងន់ធ្ងរពេកក្នុងការតាក់ទាញប្រជាពលរដ្ឋឲ្យគាំទ្រគាត់មានន័យថាក្នុងរយៈពេលដឹកនាំប្រទេសជិត40ឆ្នាំមកនេះគាត់គ្មានសមត្ថភាពទាញចិត្តប្រជាពលរដ្ឋឲ្យគាំទ្រទេដូច្នេះដើម្បីរក្សាអំណាចមានតែព្យាយាមរកគ្រប់ល្បិចកលលេះតូចតាចដើម្បីបិទប្រព័ន្ធព័ត៌មានសេរីពីព្រោះប្រព័ន្ធព័ត៌មានសេរីនឹងហើយដែលជាអ្នកបញ្ជូននៅរូបភាពវីដេអូជាក់ស្ដែងដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាហើយនឹងខ្លឹមសារព័ត៌មានដែលប្រជាពលរដ្ឋឆ្លើយបំភ្លឺទៅនឹងលេះនានារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋាភិបាលរបស់គាត់ដែលដឹកនាំប្រទេសមិនត្រឹមត្រូវចំណុចហ្នឹងលោកហ៊ុនសែនខ្លួនឯងដឹងច្បាស់ណាស់ថាពិបាកឆ្លើយនឹងប្រជាពលរដ្ឋដូច្នេះមានតែព្យាយាមបិទប្រព័ន្ធព័ត៌មានសេរីចោលមួយវិញទៀតវាក៏ទំនងជាបរាជ័យរបស់លោកហ៊ុនសែនដែរដែលកំពុងតែព្យាយាមលើកលោកហ៊ុនម៉ាណែតដែលជាកូនប្រុសរបស់គាត់ឲ្យលេចឈ្មោះលើឆាកអន្តរជាតិក៏ប៉ុន្តែលេចឡើងមិនកើតហើយវាលេចចុះទៅវិញលេចចុះដោយសារតែប្រព័ន្ធព័ត៌មានសេរីដូចជា VOD ជាដើមនិងប្រព័ន្ធព័ត៌មានសេរីផ្សេងៗទៀត
nuốt khnếp sắp sai âm bị chả là na rồi bỏ nẹp bờ chiết tập bờ tai để miền ca quan tro bị sạ cùng anh ra chiết sờ tại rồi thằng ngay ắt lịch mua lục khôn mà nay miền ca quan tro bị sạ cùng anh ra chiến tê đôi chân nè việc co chi rồi bằng para chạy đọt hôm muồi rồi bỏ lục khôn sai con ca nuốt vật phai ca thì âm nay bị quạt tơ côn pro rồi bỏ quạt đai chẳng hay ban chi đập bay phía dưới mình lâm bờ chiết bờ rạn miền tây phía dưới cất tục ở bàn can tây tràn bầm phật nấu cá sập sai tiếng lai ná ông pi nẹt bờ chiết thập tái đã lúc lư kí chúa rò bạc quát chỉ pi sét côn pro rò bạc quát mà lo hái bầy dưng pi nết mờ ông pi rò biếm đã lúc khôn sai phía dưới bật bờ phòn bờ đờ miền sài này cứ chỉ cá ព្យាយាមធ្វើឲ្យប្រជាពលរដ្ឋអស់សង្ឃឹមទៅលើការតស៊ូមតិប៉ុន្តែអ្វីៗដែលលោកហ៊ុនសែនកំពុងធ្វើខ្ញុំមើលឃើញថាទំនងជារុញទឹកចិត្តប្រជាពលរដ្ឋឲ្យកាន់តែក្តៅកគុកទៅវិញទេក្តៅកគុកពីព្រោះតែគាត់បាត់ដៃគូដែលទទួលបានព័ត៌មានក្តៅកគុកពីព្រោះតែគាត់មើលឃើញអយុត្តិធម៌វាកាន់តែធំពេក vì mình trăm tay bằng play bắp ở mơ khơi tùm non để vì lên tùm non tôi hỏi cứ muốt lục khôn san này dây bách chỉnh trắng được chứ cho là na sừng cúng hai can đại thom láng ngắn na cả na lục này vô ra thầm mình thấy khôn san can đại đập đập nâng sừng cọt đôi đã cọt cầm bông phượng đã vui đi nè cha ở dương miên nè snap môi rùm cha hai chỗ mau pin đi nâng cha cứ lục chieng khằng cha xôm nhầm nhịp xua lục pi chầm ngái cha បាទចំណុចទីចាលោកមានសំណួរឬក៏មានយោបល់អីមកចាសសូមអញ្ជើញចានឹងហើយខ្ញុំមានយោបល់បន្តិចតែចង់សួរលោកសំណួរដាក់ពលលោកកំតុកថាតើបើយើងចង់បិទ VOD អញ្ចឹងរដ្ឋាភិបាលគេឆ្លាញ់មកប្រទេសទៅហើយរួចតែព័ត៌មាននឹងគឺព័ត៌មានផ្សាយមិនដែលថាលុបប្រកាសទេប្រមាណដល់អនុបកកម្មអំណាចទេហើយតើហេតុអ្វីបានទីចង់បិទ ចាវីអូឌីខ្ញុំមានសំណួរប៉ុណ្ណឹងឯងចាអរគុណច្រើនលោកជាងក្លឹងចាសំណួររបស់លោករៀងថយក្រោយបន្តិចពីព្រោះថាលោកកឹមសុខនឹងបានលើកឡើងច្រើនហើយតែម្តែលោកកឹមសុខតើមានអីឆ្លើយតបជាសង្ខេបចាឲ្យទៅលោកជាងក្លឹងអស់ចិត្តបន្តិចទៅចាខ្ញុំអាចលើកហេតុផលមួយបញ្ជាក់ជូនទៅលោកដែលសួរអំបញ្ញមិញខ្ញុំធ្លាប់អានសារព័ត៌មានភ្នំពេញពោស្ត កាលពីឆ្នាំ1946ស្រង់សម្ដីលោកចនសាន់ដឺសុនអ្នកនាំពាក្យរបស់អ៊ុនតាក់ហើយនិងរីជីណលអូស្ទីនសំទោសចនសាន់ដឺសុនមេតបអ៊ុនតាក់ហើយនិងរីជីណលអូស្ទីនដែលជាមេរដ្ឋបាលអ៊ុនតាក់ពួកគាត់អះអាងថាអ្វីៗដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងធ្វើគឺព្យាយាមបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស ការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបិទប្រព័ន្ធព័ត៌មានសេរីសិទ្ធិរបស់ប្រព័ន្ធព័ត៌មានសេរីកាន់តែចង្អៀតគឺជាការព្យាយាមបិទផ្នែកដ៏ធំមួយនៃអំណាចនៅក្នុងសង្គមប្រជាធិបតេយ្យហើយប្រជាធិបតេយ្យនេះមានចែងយ៉ាងច្បាស់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអញ្ចឹងវាដូចទៅនឹងលោកចនសាន់ដឺសុនដែលជាមេតបអ៊ុនតាក់ហើយនិងលោកហើយនិង Regional Austin ដែលជាមេរដ្ឋបាលអ៊ុនតាក់និយាយអញ្ចឹងថាជាការព្យាយាមបំផ្លាញចោលនៅខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស ចាអរគុណចាសសូមងាកមកលោកនុកវីវិញចាលោកនុកវីលោកបានលើកឡើងហើយថាស្ថាបន័ន VOD នេះគឺមានរយៈពេល 20 ឆ្នាំមកនេះបានចូលរួមចំណែកច្រើនណាស់នៅក្នុងការលើកកម្ពស់វិស័យសារព័ត៌មាននៅកម្ពុជាជាពិសេសហ្នឹងគឺតកតងទៅនឹងសារព័ត៌មានឯករាជ្យទៅទៀតចាពីព្រោះកន្លងមកហ្នឹងយើងសង្កេតឃើញថា ធនធានមនុស្សដែលចេញមកពីVODនេះមិនមែនត្រឹមតែជាអ្នកសារព័ត៌មានធម្មតាទេគឺជាអ្នកសារព័ត៌មានដែលមានភាពក្លាហានហើយអង្អាចណាស់គឺមិនខ្លាចរអានិងផ្សព្វផ្សាយការពិតឡើយហើយជាពិសេសទៅទៀតហ្នឹងក៏គឺជាអ្នកដែលផ្ដល់សម្លេងទៅឲ្យអ្នកដែល មិនសូវមានសម្លេងជាអ្នកដែលងាយរងគ្រោះជាអ្នកដែលរងការរំលោភបំពាននៅក្នុងសង្គមនឹងទៅទៀត
ចាអ្នកដែលគាត់ទទួលរងនឹងការរំលោភបំពានការធ្វើទុកបុកម្នេញផ្សេងផ្សេងនៅក្នុងសង្គមនេះគឺគាត់តែងតែទៅរកស្ថាប័នព័ត៌មានណាដែលគាត់ផ្ដល់សម្លេងឲ្យគាត់ចាដើម្បីឲ្យគាត់បានបញ្ចេញសម្លេងគាត់ដើម្បីឲ្យគាត់បានលើកឡើងពីទុកកង្វល់គាត់សេចក្តីត្រូវការរបស់ពួកគាត់ដើម្បីឲ្យពួកគាត់នឹងបញ្ចេញសម្លេងទៅបានគេឮពីបញ្ហារបស់ពួកគាត់នឹងទី1ហើយដើម្បីបានដំណោះស្រាយនឹងផងទី2នោះគឺតាក់ទងទៅនឹងផ្លូវចិត្តរបស់ពួកគាត់ថែមទៀតនៅពេលដែលយើងជួបសម្ភាសជាមួយអ្នកដែលជួបទុកលំបាកនឹងម្ដងម្ដងគឺគាត់ថាយ៉ាងហោចណាស់ក៏គាត់បានធូរទ្រូងបានទំលាយនៅទុកសោកនៅក្នុងទ្រូងរបស់ពួកគាត់ណាដើម្បីឲ្យពួកគាត់នឹងបានធូរទ្រូងទៅបានដឹងថាមានគេយកចិត្តទុកដាក់ចំពោះគាត់ដូច្នេះគឺជាផ្នែកមួយដែរដែលនៅក្នុងការសម្របសម្រួលឬក៏ធ្វើឲ្យពលរដ្ឋនឹងស្ងប់ចិត្តឬក៏ផ្ដល់នូវភាពយុត្តិធម៌អីខ្លះខ្លះដល់ពួកគាត់ដែរចុះនៅពេលដែលបិទស្ថាប័នព័ត៌មាននេះទៅថាថានឹងមានផលប៉ះពាល់អីយ៉ាងម៉េចទៅដល់សង្គមដោយលើកកំសោកបានលើកឡើងអញ្ចឹងថាវានឹងមានភាពឈឺចាប់អយុត្តិធម៌នឹងកាន់តែកើនឡើងអីជាដើមនឹងចាលោកណូវីវានឹងបង្កឲ្យមានផលប៉ះពាល់ច្រើនចំពោះការដោះស្រាយនៅរឿងរ៉ាវផ្សេងផ្សេងនៅក្នុងសង្គមហើយជាពិសេសដូចយើងដឹងហើយថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងមានតួនាទីសំខាន់ណាស់ក្នុងការជំរុញឲ្យមានគេហៅថាការទទួលខុសត្រូវសង្គមហើយការទទួលខុសត្រូវសង្គមនេះទៀតសោតគឺជាផ្នែកមួយនៃតួនាទីរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលក៏ដូចជាមន្ត្រីរដ្ឋាភិបាលពាក់ព័ន្ធ VOD បានចូលរួមបំពេញចំណែកមួយយ៉ាងសំខាន់ជាមួយនឹងរដ្ឋាភិបាលនៅក្នុងការជំរុញឲ្យមន្ត្រីដែលមិនបានបំពេញតួនាទីត្រឹមត្រូវដែលបង្កនៅកំហុសឆ្គងផ្សេងផ្សេងនៅក្នុងសង្គមហ្នឹងគឺថាមានស្មារតីនៃការទទួលខុសត្រូវខ្ពស់ខ្លាចញញើតចំពោះច្បាប់ពាក់ព័ន្ធក៏ដូចជាខ្លាចញញើតនៅរាល់សកម្មភាពដែលខ្លួនឯងប្រព្រឹត្តហើយចំណុចនេះគឺជាផ្នែកមួយសំខាន់ណាស់ពីព្រោះនៅក្នុងសង្គមដែលមានការទទួលខុសត្រូវសង្គមខ្ពស់វាលុះត្រាតែអ្នកសាព័ត៌មានដែលជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមហ្នឹងមានសមត្ថភាពខ្ពស់នៅក្នុងការសួរសំណួរដេញដោលគេហៅថា critical thinking ហ្នឹងដើម្បីសួរទៅកាន់មន្ត្រីរដ្ឋាភិបាលហើយបើសិនជាយើងមានសង្គមយើងមានតែអ្នកសាព័ត៌មានគាត់គ្រាន់តែហិអើគាត់គ្រាន់តែសួរសំណួរអ្វីដែលមន្ត្រីរដ្ឋាភិបាលឲ្យសួរហ្នឹងយើងសួរថាតើយើងអាចធានាបានទេថានៅក្នុងសង្គមយើងហ្នឹងគឺមានអភិបាលកិច្ចល្អដែលជាចំណុចស្នូលនៃយុទ្ធសាស្ត្រចតកោនរបស់រដ្ឋាភិបាលហ្នឹងហើយយើងអាចនឹងសម្រេចទៅបានទេនៅក្នុងគោលនយោបាយនៃមុំទាំង4នៃយុទ្ធសាស្ត្រចតកោនក្នុងហ្នឹងមានមុំមួយដែលនិយាយអំពីរឿងកំណែទម្រង់ស៊ីជម្រៅហ្នឹងយើងសួរថាយើងអាចធ្វើទៅបានទេបើសិនជាកង្វះនៅការចូលរួមក៏ដូចជាការអនុវត្តទួលនីតិរបស់អ្នកសាព័ត៌មានដែលមានសមត្ថភាពខ្ពស់ដែលអាចឆ្លោះឃើញនៅអ្វីដែលជាចំណុចអវិជ្ជមានផ្សេងផ្សេងនៅក្នុងសង្គមខ្ញុំលើកឧទាហរណ៍មួយយើងឃើញថាកន្លងមកហេតុអីបានយើងថា VOD បានជួយនៅក្នុងការជំរុញឲ្យមានយុត្តិធម៌ក្នុងសង្គមខ្ញុំលើកឧទាហរណ៍ករណីនៃព័ត៌មានមួយដែលអ្នកយកព័ត៌មាន VOD បានផ្សព្វផ្សាយអំពីករណី PM ម្នាក់នៅក្នុងខេត្តបន្ទាយមានជ័យដែលរហូតបានធ្វើឲ្យបរិសម្នាក់ជាប់ពន្ធនាគារស្លាប់បាត់បង់ជីវិតហើយក្រោយមកទៀតយើងឃើញថាមានករណីនៃការដាក់ទោសទណ្ឌទៅដល់មន្ត្រី PM ហ្នឹងគឺជាករណីដែលជាការចូលរួមចំណែករបស់អ្នកសារព័ត៌មានបើសិនមិនមានអ្នកសារព័ត៌មាន VOD ទេយើងសួរថាករណីអយុត្តិធម៌នៅតំបន់ឆ្ងាយឆ្ងាយអញ្ចឹងមានអ្នកដែលអាចដឹងហើយអ្នកដែលមានសមត្ថភាពហ៊ានទៅវេកមុខជនដែលបង្កបទល្មើសហ្នឹងដើម្បីយកមកផ្ដន់ទាទោសទេខ្ញុំគាត់ថាមិនមានទេករណីនៅខេត្តកំពង់សោមថ្មីថ្មីបើមិនមានវត្តមានរបស់ VOD ដែលបង្ហាញអំពីភាពអវិជ្ជមានហើយនឹងការរំលោភបំពានទៅដល់ដីសាធារណៈរបស់រដ្ឋហ្នឹងយើងសួរថាតើរដ្ឋាភិបាលថ្នាក់ដឹកនាំគាត់បានដឹងរឿងហ្នឹងទេហើយគាត់អាចទៅឆ្លើយតបជាមួយនឹងសំណូមពរផ្សេងៗរបស់សាធារណជនរហូតទៅដល់ការវាយកំទេចរបងនឹងចោលវិញវាមានរឿងផ្សេងៗទៀតនៅក្នុងសង្គមនេះពីព្រោះ10
ប្រជាពលរដ្ឋ17លាននាក់មិនអាចជឿធានាថាប្រជាពលរដ្ឋគ្រប់គ្នាអនុវត្តបានត្រឹមត្រូវឬមួយក៏មន្ត្រីប្រមាណ10000នាក់យើងមិនអាចធានាថាមន្ត្រីហ្នឹងមិនមានកំហុសឆ្គងទេដូចគ្នានេះដែរចំពោះកិច្ចការងាររបស់អ្នកសារព័ត៌មានទោះបីជាអ្នកសារព័ត៌មានដូច VOD អញ្ចឹងយើងមានពិសោធន៍20ឆ្នាំមកមែនក៏ប៉ុន្តែយើងមិនអាចធានាថាគ្រប់បែបយ៉ាងគឺយើងធ្វើបានល្អឥតខ្ចោះទេដូច្នេះហើយទើបយើងមានច្បាប់ស្ដីពីរបបសារព័ត៌មានដើម្បីធានាថាអ្នកសារព័ត៌មានហ្នឹងគឺគាត់នៅមានលំហគាត់នៅមានសេរីភាពហើយគាត់អាចបំពេញកិច្ចការងារមួយដោយមិនមានការភ័យខ្លាចនេះគឺជាអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងដែរមាត្រា41ហ្នឹងយើងមានចែងច្បាស់ណាស់ដើម្បីធានាអំពីលំហនៃការងាររបស់អ្នកសារព័ត៌មានហ្នឹងអញ្ចឹងបើសិនជាVOD ត្រូវបានបិទអ្នកសារព័ត៌មានមិនអាចមានលទ្ធភាពដើម្បីបំពេញកិច្ចការងារហ្នឹងនៅក្នុងការចូលរួមនៅក្នុងសង្គមយើងសួរថាវាមានផលប៉ះពាល់អីវានឹងមានផលប៉ះពាល់ច្រើនណាស់ជាពិសេសខ្ញុំថាផលប៉ះពាល់ដល់អ្នកសារព័ត៌មាន VOD มันសំខាន់ទេពីព្រោះបើអ្នកសារព័ត៌មាន VOD គាត់អត់មានការងារ VOD ធ្វើក៏គាត់មានមុខរបរផ្សេងទៀតធ្វើដែរគាត់មានគាត់អាចទៅប្រកបរបរផ្ទាល់ខ្លួនគាត់អាចទៅធ្វើការនៅក្នុងវិស័យឯកជនគេអាចផ្ដល់ប្រាក់ខែឲ្យគាត់ហ្នឹងគឺបានច្រើនជាងអ្វីដែលគាត់ទទួលបានពីការធ្វើកិច្ចការងារនៅក្នុង VOD បច្ចុប្បន្នផងក៏ប៉ុន្តែហេតុអីដោយសារតែគាត់មានបេះដូងសង្គមគាត់ចង់ចូលរួមនៅក្នុងសង្គមគាត់ចង់ចូលរួមនៅក្នុងការលើកកម្ពស់នូវយុត្តិធម៌របស់សង្គមអភិបាលកិច្ចឬមួយក៏ជួយនៅក្នុងការដោះស្រាយនៅរឿងរ៉ាវផ្សេងៗរបស់ប្រជាពលរដ្ឋចឹងហើយបានគាត់ឆ្លាញ់គាត់ស្ម័គ្រស្មោះនៅក្នុងការបំពេញការងារនៅស្ថាប័ន VOD នឹងបើសិនជាគាត់មិនឆ្លាញ់មិនស្ម័គ្រស្មោះទេគាត់មិនអាចប្រឈមគាត់មិនអាចនៅបន្តកិច្ចការងារនឹងបានរហូតដល់20ឆ្នាំចឹងទេបាទចា៎តែតតងទៅនៅអ្វីដែលលោកនំវីបានលើកឡើងថាទោះបីជាបំពេញការងារ20ឆ្នាំក៏ហើយនឹងក៏នៅតែមានចំណុចខ្វះខាតអាចនឹងសាងកំហុសដែរចាតតងនៅរឿងនេះយើងដឹងថាថ្មីថ្មីនេះចាក្រសួងព័ត៌មានខ្លួនឯងនេះចាក៏បានចែករំលែកនៅសេចក្តីថ្លែងការណ៍មួយរបស់គណៈបកភ្លើងទៀនដែលគេដឹងថាសេចក្តីថ្លែងការណ៍នោះគឺជាសេចក្តីថ្លែងការណ៍ដែលមិនពិតប្រាកដជារបស់ភ្លើងទៀនទេដែលអាចចាត់ទុកថាគឺជាការចែករំលែកព័ត៌មានคล้ายๆពីសំណាក់ក្រសួងព័ត៌មានFacebook ក្រសួងព័ត៌មាននឹងថែមទៀតផងប៉ុន្តែយើងដឹងទាំងអស់គ្នាថានៅពេលនេះគឺក្រសួងព័ត៌មាននេះឯងដែលជាអ្នកបិទអាជ្ញាប័ណ្ណរបស់ VOD ចាដែលចោតប្រកាន់ពីរឿងថាផ្សព្វផ្សាយព័ត៌មានបំផ្លើសបំភ្លៃការពិតអីចឹងទៅចាសូមលោកកឹមសុខវិញចាសូមខ្លីៗអំពីផលប៉ះពាល់តើជារួមនៅក្នុងបរិបទនយោបាយនៅកម្ពុជានោះថាតើមានផលប៉ះពាល់យ៉ាងណាចាយើងអស់ពេលទៅហើយចាសូមខ្លីមែនទែនចាខ្ញុំបានបញ្ជាក់ខាងដើមថាការបិទ VOD គឺជាសញ្ញាមួយដែលកំពុងតែព្យាយាមដឹកនាំកម្ពុជាទៅកាន់របបដឹកនាំសង្គមមួយនៅមុនកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសចំណុចសំខាន់បំផុតរបបដឹកនាំសង្គមរបៀបនេះមានការគ្រប់គ្រងពីប្រជាពលរដ្ឋទេមានការគ្រប់គ្រងពីសហគមន៍អន្តរជាតិទេអត់ទេបើទោះបីជាវាមិនដល់កម្រិតដូចទាំងស្រុងទៅនឹងរបបដឹកនាំសង្គមនៅមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ដោយប៉ុន្តែក៏វាស្ដៀងដែរម្ល៉ោះហើយតនកម្មរបស់សហគមន៍អន្តរជាតិក៏កាន់តែធ្ងន់ធ្ងរនៅពេលដែលសហគមន៍អន្តរជាតិកំពុងតែជំរុញម្ដងហើយម្ដងទៀតឲ្យបើកលំហសេរីភាពប្រជាពលរដ្ឋសេរីភាពសារព័ត៌មាននេះសេរីភាពសង្គមស៊ីវិលនិងសេរីភាពនយោបាយនៅមុនការបោះឆ្នោតឆ្នាំ2023ខ្ញុំគិតថាលទ្ធផលដ៏អាក្រក់បំផុតសម្រាប់ប្រទេសជាតិគឺការតែទាញកម្ពុជាឲ្យដុនដាបធ្លាក់នៅក្នុងវិបត្តិវិបត្តិការតែធ្ងន់ធ្ងរវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមនៅក្រោយការបោះឆ្នោតឆ្នាំ2023ហើយការណាធ្លាក់ដល់វិបត្តិទាំងនេះវាត្រូវតែស៊ីសងគ្នាហើយពេលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឲ្យអ្នកដែលស្រឡាញ់ប្រព័ន្ធព័ត៌មានសេរីហូរទឹកភ្នែកប្រជាពលរដ្ឋហូរទឹកភ្នែកប៉ុន្តែកុំភ្លេចថាមនុស្សមិនចេះតែអង្គុយយំទេកាលណាហូបទឹកភ្នែកអស់ចិត្តនឹងអាចៀនប្រើសិទ្ធិក្នុងការតស៊ូដោយស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញហើយបើដល់សម្រាប់ចុងក្រោយលោកហ៊ុនសែនដែលប្រើអំណាចជ្រុលអាចទៅជាហូបទឹកភ្នែកចិញ្ចៀមម្ល៉េះហើយគួរតែពិចារណាឲ្យច្បាស់ឡើងវិញត្រង់ចំណុចនេះមិនគួរណាព្យាយាមសង្កត់ប្រជាពលរដ្ឋសង្កត់ប្រទេសជាតិដោយបំពុតនៅសិទ្ធិសេរីភាពសារព័ត៌មានហើយនិងសិទ្ធិរបស់ប្រជាពលរដ្ឋទេចា
អរគុណច្រើនលោកកឹមសុខចាហើយក៏អរគុណដែរលោកនវីចាដែលបានចូលរួមកិច្ចពិភាក្សារបស់យើងនៅពេលនេះចាហើយក៏សូមអភ័យទោសដល់លោកអ្នកនាងដែលព្យាយាមចង់ចូលរួមវេទិកានេះស្ដាប់វិទ្យុអាស៊ីសេរីនៅយប់នេះប៉ុន្តែមិនអាចចូលរួមបានដោយសារតែយើងអស់ពេលទៅហើយចានេះខ្ញុំសូមអរគុណលោកទាំងពីរហើយជម្រាបលាតាមប៉ុណ្ណេះចាបាទជម្រាបលាបាទ